ជីវិតកាន់តែរីករាយកាន់តែរស់រវើកអ្នកអង្គម្ចាស់នរោត្តមនន្ទាទេវីអគ្គលេខាធិការសហព័ន្ធបង្ហាត់ជីសេះកម្ពុជាមានបន្ទូលថាត្រង់សពរេចហតតេជាខ្លាំងក្រោយតើតឃើញកំណើនកីឡាករកីឡាការិនីចូលរួមមានការកើនឡើងជាងការរៀបចំពីឆ្នាំកន្លងកន្លងទៅអគ្គលេខាធិការខាងលើបន្តមានបន្ទូលថាពិសេសក្រុមកីឡាករកម្រិតមូលដ្ឋានដែលពីមុនឡើយមានមិនដល់5នាក់ផងតែលើកនេះកើនឡើងគុណនឹង4ដងឯណោះក្នុងឱកាសនោះអ្នកអង្គម្ចាស់ក៏ឆ្លៀតបង្ហាញនៅកីឡាករវ័យក្មេងប្រចាំសហព័ន្ធបង្ហាត់ជីសេះកម្ពុជាសម្រាប់ជាគំរូដល់ក្មេងៗឯទៀតដែលស្រឡាញ់កីឡាប្រើប្រាស់សត្វពាហនៈនេះផងដែរចាស់ជំរាបសួរខ្ញុំទីអគ្គលេខាសហព័ន្ធជីសេះឈ្មោះខ្ញុំនរោត្តមនន្ទាទេវីថ្ងៃនេះខ្ញុំបានសប្បាយចិត្តខ្លាំងណាស់ដោយសារប្រកួតនឹងជាប្រកួតលេខទី1ដែលយើងបានរៀបចំនៅទីតាំងថ្មីនេះឈ្មោះ Genius Resort ដែលទំបានបើកដូចជាមួយខែមុនហើយនឹងខ្ញុំសប្បាយចិត្តខ្លាំងណាស់ដោយសារមានកីឡាករកីឡាការិនីក្មេងៗហើយនឹងក្លាសដែលចាស់ជាងច្រើនណាស់ដែលបានចូលរួមអញ្ចឹងយើងប្រសើរខ្លាំងណាស់ដោយសារថ្ងៃនេះដូចជាមានមនុស្សចូលរួមប្រកួតដូចជាគុណជី3ណាប្រហែលជាគុណជី3កន្លះខ្លះគុណជី4ហ្មងដោយសារពីមុនហ្នឹងដូចជាអ្នកដែលអត់ចេះជីសោះ beginner ដែលយើងថា beginner ណាឥឡូវពីមុនហ្នឹងអត់មានសោះរមួយក៏មានតាម្នាក់ពីរអ្នកដូចជាថ្ងៃនេះយើងបានទទួល18អ្នកដែលចូលរួមជាមួយយើងដែលអត់ដែលជីសេះសោះអញ្ចឹងវាល្អដោយសារយើងអាចបង្ហាញអ្នកដែលចង់ជីសេះប៉ុន្តែខ្លាចថាដូចជាខ្លះប៉ាម៉ាក់កូនគាត់ចង់ជីសប៉ុន្តែប៉ាម៉ាក់ខ្លាចថាអូប្រហែលជីជីសេះហ្នឹងអាចមានគ្រោះថ្នាក់ណាតែខ្ញុំចង់ប្រាប់បយលថាទោះបីក៏ក្មេងៗគេនៅទូចឡើយចាប់ដើមពីអាយុថាទី2ទី3ទោះបីក៏អត់ដែលជីសេះទោះបីក៏អត់សូវមានកម្លាំងយើងមានគ្រូដែលមានកម្រិតខ្លាំងណាស់អញ្ចឹងគ្រូនឹងចេះពង្រៀនកូនក្មេង baby នឹងណានេះខ្ញុំសូមណែនាំបញ្ញា genius song ដែលគាត់ជាឥឡូវគាត់ចាំចាប់ដើមជាមួយយើងដើមឆ្នាំនេះជាកីឡាករជាតិណាគាត់តាអាយុតា8ឆ្នាំហើយនឹងគាត់ចាប់ដើមwork hard ជាមួយយើងតាដូចជា4ខែសិនអញ្ចឹងឃើញទេដោយសារគាត់ប្រឹងប្រែងខ្លាំងគាត់មានអារម្មណ៍ខ្លាំងហើយនឹងមើលគាត់ទូចជាមួយណាគាត់ឈ្នះទាំងអស់ណាទាំង40សង់ទីម៉ែត្រទាំង60សង់ទីម៉ែត្រគាត់ឈ្នះទាំងអស់អញ្ចឹងខ្ញុំចង់បង្ហាញគាត់ជាគំរូឲ្យពួកក្មេងៗកូនយើងនៅប្រទេសយើងថាបើសិនជាយើងមានអារម្មណ៍យើងមកជីសេះយើងទី1យើងបានសប្បាយចិត្តទី2យូរឡើងយើងអាចឈ្នះហើយនឹងយើងអាចចូលរួមនៅក្នុងសហព័ន្ធជីសេះជាកីឡាករជាតិដែរណាបុត្រីសម្ដេចក្រមព្រះនរោត្តមចក្រពង្សទ្រង់បង្ហើបគម្រោងថ្ងៃអនាគតកម្ពុជាអាចនឹងទទួលរៀបចំព្រឹត្តិការណ៍ប្រកួតជីសេះកម្រិតអន្តរជាតិ FEI ក្រោយមានទីលានប្រកួតស្តង់ដារក្រោមកិច្ចសហប្រតិបត្តិការជាមួយ Genius Resort នេះហើយនឹងឥឡូវដោយសារយើងបានដើរជាកាន់ដៃគ្នាជាដៃគូជាមួយ Genius Resort នេះទីតាំងនេះដេញកន្លែងនឹងវា International Standard ណាហើយនឹងសប្ដងៃនឹងបានតពកដាលទេប៉ុន្តែម្ចាស់ផ្ទះនឹងគាត់ប្រងសងណាបន្ថែមទៅទៀតហើយនឹងលើកក្រោយយើងបានរៀបចំប្រកួតFEI ណា FEI នឹងជាសហព័ន្ធអន្តរជាតិណាអញ្ចឹងព្រោះទៅយើងមានកីឡាករច្រើនមកពីប្រទេសអេជិបគេមកប្រកួតនៅប្រទេសយើងហើយនឹងខ្ញុំគិតថាបើសិនជាប្រជាជនយើងឃើញថាជីសេះទី1ប៉ុណ្ណាមើលនឹងសប្បាយណាស់ល្អមើលផងណាអញ្ចឹងខ្ញុំសង្ស័យថាប្រហែលជាប្រជាជនយើងមានអារម្មណ៍ចូលរួមជាមួយយើងណា
កម្មវិធីប្រកួតជីសេសឆ្នាំ2026សហព័ន្ធបង្ហាត់ជីសេសកម្ពុជារួមដៃជាមួយជីនីសរីសតកាលពីថ្ងៃទី15ខែមីនាឆ្នាំ2026ក្នុងនោះមានពីរប្រភេទញាសាដាក់ឲ្យកីឡាករកីឡាការិនីប្រកួតប្រជែងគ្នាគឺញាសាជីមកាណាកម្រិត AMI Sport, đấm mấy kỳ lạ.